ជួយឲ្យអ្នកម្ដាយមិនលំបាកក្នុងការសម្រាលចាកការសម្រាលកូនគឺជាដំណាក់ការដ៏សំខាន់បំផុតសម្រាប់អ្នកម្ដាយទាំងឡាយព្រោះវាអាចប្រឈមនឹងគ្រោះថ្នាក់បានគ្រប់ពេលវេលាដូច្នេះនៅពេលជួបសម្រាលកូនទាមទារឲ្យស្ត្រីមានផ្ទៃពោះត្រូវរស់រានទៅមន្ទីរពេទ្យឲ្យបានទាន់ពេលវេលាចាដើម្បីទទួលជំនួយពីពេទ្យឆ្មប ទោះជាយ៉ាងណាអ្នកជំនាញបានបង្ហាញថាស្ត្រីមានផ្ទៃពោះអាចសម្រាលកូនបានស្រួលប្រសិនបើមានកត្តាពីរយ៉ាងនេះចាទីមួយគឺពឹងផ្អែកលើឆ្អឹងអាងត្រគាករបស់ម្ដាយមានទំហំស្តង់ដារឬអត់ប្រសិនបើវាតូចពេកការសម្រាលកាន់តែពិបាកទោះយ៉ាងណាមុនពេលសម្រាលកូនគ្រូពេទ្យនឹងវាស់ទំហំឆ្អឹង ចាក់ទំហំឆ្អឹងអាងត្រគាកកំឡុងពេលមានផ្ទៃពោះដើម្បីដឹងថាទំហំនៃអាងត្រគាកមានសុពលភាពឬអត់ប្រសិនបើមានបញ្ហាគ្រូពេទ្យនឹងរកដំណោះស្រាយចាកត្តាទី2គឺអាស្រ័យលើទំហំទីរួចប្រសិនបើទីរួចមានទំហំធំជាងចាក់3.5ក្រាមចាក់3.500ក្រាមចា ការសម្រាលនឹងកាន់តែពិបាកឬក៏ចាមិនអាចសម្រាលបានដោយធម្មជាតិឡើយចាព្រោះវានឹងមានហានិភ័យច្រើនគ្រូពេទ្យអាចពិចារណាវះកាត់គឺជាជម្រើសមួយទោះជាយ៉ាងណាទីរួចដែលមានទំហំចាប់ពី 2.5 ក្រាមទៅចាប់3.500ក្រាមចាត្រូវបានគេចាត់ទុកជាទំហំស្តង់ដារដែលមានសុខភាពល្អហើយអាចសម្រាលដោយធម្មជាតិបាន ចាប្រសិនបើកត្តាទាំងពីរយ៉ាងនេះស្ត្រីមានផ្ទៃពោះអាចសម្រាលកូនតាមធម្មជាតិបានដោយស្រួលមិនសូវពិបាកដូចស្ត្រីដែលមានទំហំអាងត្រគាកតូចឬទីរួចដែលមានទំហំថ្លោចជ្រុលនោះទេចាប្រិមត្តបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់ សូមបងប្អូនកុំភ្លេចជួយចុចsubscribe និងសញ្ញារូបកណ្ដឹងឲ្យឆានែលលីងខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលលីងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា